ករណី ធនយៈ 2 គ្រឿង បុក គ្នា ពេញ ទំហឹង តែ ម្ដង បណ្ដាល ឲ្យ ជន ជាតិ ថៃ ម្នាក់ ស្លាប់ តែ កង រថយន ជា ជន ជាតិ ថៃ ម្នាក់ បាន ស្លាប់ គៀប ជាប់ នឹង កាប៊ីន ក្រោយ ពី បើក រថយន កុងតឺន័រ ទៅ បុក ពី ក្រោយ រថយន ធនយៈ 1 គ្រឿង ដែល ឈប់ គ្មាន ភ្លើង បំភ្លឺ ករណី គ្រោះថ្នាក់ ចរាចរណ៍ នេះ គឺ បាន កើត ឡើង កាល ពី វេលា ម៉ោង ទៀប ម៉ោង 1 ទៀប ភ្លឺ ឈាន ចូល ថ្ងៃ ទី 16 ខែ ធ្នូ 2015 នៅ លើ កំណាត់ ផ្លូវ ជាតិ លេខ 5 ត្រង់ ចំណុច ភូមិ 5 ឃុំ ថ្នោត ជុំ ស្រុក ក្រក ខេត្ត ពោធិ៍សាត់ បើតាម សមត្ថកិច្ច បាន ដឹង ថា មុន ពេល កើត ហេតុ ដែល ជា វេលា យប់ ជ្រៅ មាន រថយន្ត 1 គ្រឿង ម៉ាក Hino សម្ដោង ជាប់ កៅស៊ូ ស្លាក លេខ ភ្នំ ពេញ 3A0323 បាន ឈប់ ដូរ កង់ ដោយ មិន មាន ដាក់ ភ្លើង បំភ្លឺ ឡើយ ខណៈ នោះ ក៏ មាន រថយន្ត កុងតឺន័រ 1 គ្រឿង ទៀត ស្លាក លេខ 776619 ជា រថយន្ត ថៃ ដែល បើក មក ពី ក្រោយ មើល មិន ឃើញ ក៏ ជុល បុក ពេញ ទំហឹង លាន់ ដោយ រន្ទះ បណ្ដាល ឲ្យ គៀប ជាប់ តែ កង់ ជជុន ជា ថៃ ស្លាប់ និង ព្រូឡា ម្នាក់ ទៀត រង របួស ធ្ងន់ ក្រោយ ពេល កើត ហេតុ តែ កង់ រជុន ដឹក កៅស៊ូ បាន រត់ គេច ខ្លួន បាត់ ចំណែក ឯ អ្នក រង របួស ត្រូវ បាន សមត្ថកិច្ច ហៅ រជុន សង្គ្រោះ បញ្ជូន ភ្លាម ភ្លាម ទៅ ឯ មន្ទីរ ពេទ្យ ចំណែក វត្ថុ តាង គឺ ទាំង 2 រជុន តែ ម្ដង គឺ ត្រូវ បាន គេ ដឹក យក ទៅ រក្សា ទុក ដើម្បី រង់ ចាំ តំណាង ភាគី ទាំង សង ខាង ចូល ខ្លួន មក ដោះ ស្រាយ